មនុស្សយ៉ាងតិច ដែលជាកន្លែងសក្ការៈធំបំផុតមួយរបស់ពួកហិណ្ឌូមកពីភ្លៀងធ្លាក់ខ្លាំងចាប់ពីសប្តាហ៍មុនមកពួកហិណ្ឌូជាច្រើនរយៈបានទៅកាន់ព្រះវិហារនេះក្នុងមួយថ្ងៃៗក្នុងក្របខ័ណ្ឌនៃធម្មយាត្រាប្រចាំឆ្នាំដែលមានរយៈពេល២ខែចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា